សួស្តីបងប្អូននេះគឺជាទឹកជ្រោះមួយដែលបងប្អូនយើងមួយចំនួនគាត់តែងតែជីកាត់រំលងពេលផ្លូវទៅកាន់ទឹកជ្រោះប៊ូស្រានៃខេត្តមណ្ឌលគិរីនេះគឺគេហៅថាទឹកជ្រោះអូផ្លាយបាទហើយស្ថិតនៅតាមបណ្ដោយផ្លូវយើងឆ្ពោះទៅកាន់ជ្រោះប៊ូស្រាអញ្ចឹងគឺថាទឹកជ្រោះអូផ្លាយលើនេះបាទគឺមានទឹកបាទហូរធ្លាក់ដែលធ្វើឲ្យយើងលេងកំសាន្តបាទគឺបានល្អមែនទែនប៉ុន្តែបងប្អូនយើងខ្លះអ្នកដែលមកពីភ្នំពេញឬក៏តាមបណ្ដាខេត្តនានាជួនកាលគាត់អត់ចាប់អារម្មណ៍បាទនេះគឺជាទស្សនវិជ្ជាគឺមានកន្លែងអង្គុយបាទសម្រាប់ញ៉ាំអាហារនៅខាងលើនេះហើយបន្ទាប់មកគឺថាយើងអាចចូលមកអង្គុយលេងកំសាន្តបាទលេងទឹកហើយទឹកអត់ជ្រៅទេបាទទឹករាក់ទេហាងទេបាទដែលជាចំណែកមួយយ៉ាងល្អមែនទែនអញ្ចឹងបងប្អូនបើសិនជាមកលេងនៅមណ្ឌលគិរីបងប្អូនចង់ហួសទៅលេងនៅទឹកជ្រោះប៊ូស្រាកុំភ្លេចចូលមកលេងកំសាន្តនៅទឹកជ្រោះអូផ្លាយលើនេះបងប្អូនណាពីព្រោះថាទីធ្លាធំទូលាយដែលយើងអាចចតរថយន្តហើយបាទយកកាទេលយកតង់យកតុកពេជ្រនិចអីមកដាក់អង្គុយមកបាទនៅទឹកជ្រោះអូផ្លាយលើបាទផ្លូវឆ្ពោះទៅទឹកជ្រោះប៊ូស្រាបាទផ្លូវតែជាមួយគ្នាទេពាក់កណ្ដាលម្នាក់បាទបងប្អូនណានេះគឺជាទស្សនវិជ្ជាដែលយើងខ្ញុំបានធ្វើការបង្ហាញអរគុណជម្រាបលា